Hello hello bà cứ số bài của my phone hay ngheនេះមានវីដេអូមួយបាទវីដេអូតតែទេប៉ុន្តែគាត់ថាឡានថ្មីឡាននេះ4ចង្កូតមកឆ្វេងមកឆ្វេងធូមកស្ដាំតាំងមកឆ្វេងยิงធូបាទមកស្ដាំតាំងអញ្ចឹងឡាននេះផងដែរគាត់បានបើកហើយអញ្ចឹងមិនដែរបងឡានគាត់បាញ់បួងមិនដែរបងបាទបួងទៅស្ដាំតាំងបួងស្ដាំតាំងបាទបួងឆ្វេងធូបាទហើយឡាននេះមានប្រវត្តិធូដូម៉ែត្រឬក៏ធ្វើអីពីមុនមកតែតមួយបញ្ហាម៉ែត្រទេដូចជាធ្វើជើងក្រោមនេះជើងក្រោមហ្នឹងអូខេធ្វើសុកទៅវាទៅជាតឹងខាងធូខាងការចូល scan ឥឡូវយើងចូល scan ហើយយើងចូលមកដល់ហ្នឹងអញ្ចឹងយើងរកពាក្យថា EMPS បាទ Electric Motor Power Steering ហើយយើងចូលមើលរបបកូដបាទវាមានកូដអីគេអត់មានកូដអីទេអញ្ចឹងចូល data line ចូលក្នុង line dataចាំតិចអូខេក្នុង line data ហ្នឹងគឺវាបញ្ចេញវាបង្ហាញទិន្នន័យតកតងជាមួយនឹងបាទនេះឃើញទេវាដាក់វាអត់ស្មើគ្នាអូខេអត់ស្មើគ្នាអត់ស្មើគ្នាទេអញ្ចឹងយើងចែកវាស្មើគ្នាឃើញទេតួលេខខុសគ្នាបាទនេះឃើញទេអានេះលេខខុសគ្នានេះឲ្យ0 point នេះខុសគ្នាតែតំខោសាទៅវិញតើកញ្ចក់ចុចបោះចុចអនយក special function មកបាទកន្លែង set វាអញ្ចឹងយើងមុននឹងចូល set យើង clear សិនclear history yes okay clear success okay តិចតិចយើងមើលសញ្ញាលើនោះណាយើងមើលសញ្ញាលើនោះណាអូខេតិចតិចវានឹងលោកសញ្ញា PS មកអូខេតាយ៉ាមើលហើយអូខេលោកមកហើយស PS វានៅលើនេះអញ្ចឹងវាឲ្យអោសសិននេះណាបាទអញ្ចឹងវាឲ្យក្នុងនេះនឹង scan វាឲ្យអោសអញ្ចឹងយើងអោសសិនអោសហើយបើកវិញអោសហើយយើងនិចសិនណាគឺបញ្ហានេះបើយើង set អត់ត្រូវគឺយើងត្រូវខូច board ទាំងមូលហ្មងខូច board ណាអូខេឲ្យ on វិញយើង on អញ្ចឹងក្នុងនេះវាឲ្យ on ហើយវាឲ្យយើងនិចអូខេនេះវាដាក់កម្មវិធីមួយនេះហើយលើផ្ញើលើនឹងបាត់ហើយឃើញវាដាក់ now បាទ calibrate ណា calibrate បាទ25 second កម្មវិធីរបស់វាហើយវាកំពុងតែ calibrate ping កន្លែងនេះគឺវាចែកវាស់ជុំ motor នេះឲ្យបាត់សញ្ញាវា complete ហើយវា set now អស់ហើយកម្មវិធីក៏បានបញ្ចប់ហើយយកទៅលុបឡានជាន់ប្រាំងឆេះធម្មតាអូខេស្មើហើយបួងលើ ក
កាន់ចឹងវាពិបាកហើយតាំងវាឆ្កងដៃតែមិនចំកណ្ដាលដៃយើង ស្មើគ្នា បាទគឺនេះព្រោះក្នុងនេះវាគ្រាន់តែរៀបចំឲ្យវាមកស្តង់ដារឡើងវិញទេណាក្នុងនេះវាគ្រាន់តែ